Hello បងប្អូនទាំងអស់គ្នាចាមក review ជាមួយនឹងប្រភេទឡានវិជាទៀតហើយបងបងប្រភេទនេះគឺខ្ញុំប្លែកភ្នែកអត់ដែរ review ទេគឺប្រភេទឡាន GTR បងបងអើយនិយាយទៅមួយឈុតនេះអែមហ្មងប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 ងទិញមានថែមកង់មកឲ្យបង4គ្រាប់ទៀតចានិយាយទៅគឺលេងអាចាស់មួយឆ្ងាញ់ឲ្យដូរកង់បានទៀតដូចឡានមែនតើដោះដូរកង់បានចាគេមានឲ្យអីដោះដូរមួយកង់មួយសេតចាហើយនិយាយពីមានពីរពណ៌នៅក្នុង stock ស្រាប់មានជាមួយនឹងពណ៌ទឹកក្រូចហើយនិងពណ៌ខៀវបងប្អូនទាំងអស់គ្នាសម្រាប់ដៃវិជាគេវិញដូចកំភ្លើងអញ្ចឹងណាហើយបងបងឃើញអាដៃវិជាគេហ្នឹងដូចកំភ្លើងហ្នឹងដូចមានអាកង់ហ្នឹងសម្រាប់យើងមូវាចុះមូឡើងទៅវាកង់ហ្នឹងវាបត់ទៅតាមអាយើងដៃយើងមូហ្នឹងយើងងាយស្រួលបញ្ជាមែនតើហើយនិយាយពី2.4នេះបងបងអស់ស្ទះសេរីចង់យឺតចង់លឿនអីតាមមកចង់លឿនខ្លាំងក៏លឿនទៅកូនបងបងចង់យឺតយឺតបានទៀតចាហើយវាបញ្ជាបានឆ្ងាយណាគឺឆ្ងាយមែនតើបងពពុះនេះហើយសំខាន់គឺសេរីភ្លើងបានទៀតចាចង់បិទភ្លើងបើកភ្លើងចាចង់ភ្លើងងាយអីបានណាបងប្អូនទាំងគ្នាចាហើយបងបងទិញទៅមានគេមានដុំមួយទៀតសម្រាប់យើងបញ្ឈរយើងបញ្ឈរឡានហ្នឹងយើងដាក់ទៅគឺដុំហ្នឹងវាបំភ្លឺឡានយើងសម្រាប់បងបងណាដែលគាត់ស្រឡាញ់ការតាំងឡានគាត់ចូលចិត្តទិញកូនឡានអីយកមកតាំងអាចទិញឡាន GTR របស់ខាងខ្ញុំនេះបានយើងថែមជាមួយដុំតាំងជាវាដោតចូលឡានហ្នឹងទៅគឺឡានហ្នឹងភ្លឺហ្មងហើយដាក់តាំងបញ្ឈរអញ្ចឹងស្អាតយ៉ាងដែរដាក់ក្នុងកញ្ចក់ដាក់អីចឹងណាអញ្ចឹងបងបងត្រូវការទិញឲ្យកូនកូនក៏ទិញយកទៅលេងខ្លួនឯងអាចកម្ម៉ង់បានពី page របស់ខាងបងទាំងគ្នាចាអរគុណបងបង។